trẻ thông minh mong khó kê mà. Mấy đệ vừa lấy bàn hả? Một chút đi chừng. Ta vừa lấy giữa phút. Ông là... Rốt rộn hả? Bảy bảy nẹp vào, trông. Ở đây, đây, bảy nẹp mang vào. Mày hai bên lên cái. Mang vào. Cái gì? Hello, hello. Nhưng mà khách vào chứ chẳng làm mì anh em không Leon từ lần tiếp lần lần thứ nhất. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Tidak ada yang tidak ada yang tidak ada. Oh, lagi yang tidak ada. Kepelik lu kok nabarnya. Leo VS ជាមួយ Rainbow ឈឺឈឺមួយទល់ពីរអូ Leo វាយគ្នាជាមួយលូទីអូអត់ព្រៃណាអត់គួរចាំមកដាក់ចំណោទីយើងកាត់ញ៉ាំជើងមីហើយមីនេះគឺអានេះអូវ៉ៃមែនតើណាអានោះវាប្លាំហ្នឹងទៀតបាច់ហូប9ទៀតហូប9ផាយទៅចាញ់ប្រហែលប្រាក់ក្បាច់មិនលុយប្រាក់ក្បាច់មិនអូតូរីយូលោហោបួនហោបួនលបមុនបាទបួននេះវាប្រាក់ក្បាច់ពីរនេះចាប់ជើងបាទឆ្លោះតាមនឹងបន្តក្រួយអត់អត់ថ្ងៃក្រួយមុនអត់ព្រឹកเพิ่มมาอันนี้ขอยืดหนึ่งป้าด้วยโอ้ยนี่มีปีนะมีปีเป็นตั้งเป็นตรงกลางอะแม่เราโตนะโตอยู่กระเด็นโตสบายจังแม่โตเอ้กุ้งกบ้าจังนี่แม่โตนะโตโตโตอ๋อลังแม่โตเป็นเตี้ยนะไอ้ไอ้ไอ้เด็กเป็นเตี้ยนะแม่โตเอ้ยก็
ចាប់យកអាវុធចិត្តទៅទេយ៉ាងតោហើយអញចូលទៅបាត tao tao ai tao tao ai nè tụi ôi già tam tam nhỉ ទៅតែតែកាញ់ហើយវាមកយោតោះជួយតែកាញ់មកទៀតមកដល់3ហ្នឹងt ậ p thôi nha anh ơi. Nghe coi mô hả? Nè. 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 ចុះចុះបាទខ្ញុំទៅបងពីរនោះទេនោះវាថតដល់លីបលីទេไปแม่นติดบ่อัดสูงแม่ไอ้ได้ใจนะยอมมันก็เปิดหลังเปิดที่ใช่นะถึงตู้เอ้ยก็มาถึงกล้องราถ่าย100บ่อัดสูงรถจองกล้องราญาติคุ้ยเล่นก็รถชวนจบใช่ไงมันเงี้ยต่อยังไงដកឡើងទៅចូលទៅទីចោលអាចាស់ដាក់នោះអើយ៉ាងវ៉ាវីអូអាគេបាត់គេបាត់ហើយ
Angela lên con vô. Thank you.
ណាចរអូនឯងយូអូឯងបកកលអង្គឡាអង្គឡាសរុបអូនដាច់ដាច់នេះបោករោគណាសិបបាសិបបាชิบะโจมให้มันเป็นคลั่งเลยเออใช่มั้ยไอ้สิลองតែបាត់ទៅស្រីសាធិទៀតទៅបាត់ហើយនេះចាំប្រាប់លេខថោលេខម៉ាន់យន្តហោះបោះពួយឯណានោះហ៎អូទឹកនោះវិញបាទយូរពីទៅណាบ้าเลยมากว่านี่មុនបានមកខាងខ្ញុំខត់ខ្ញុំមកសិតបានពីរដងខ្ញុំទៅកោណាប្រហោះអីណាចាក់មកខ្ញុំកាមេរ៉ាច្បាស់ទេណាI'm
ាណាអឺបងប្អូនណាអឺចាំចាំតាអត់ទៅរត់ខ្មោចមកតែវាបីមិនយល់អត់ទៅអត់ទៅវាឃើញឥឡូវមានអីទីទៅតាមយូទៅមកទៅចូលព្រៃទៅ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 
Thank you.
Ini main jalan. Tôi chưa nghe nhau mình tôi đi dỡ ra anh xí á Yeah. Yeah. Kau sang di krom lagi ada bir. Yang tak boleh tem Freddy mulai dah dapat hair nung Freddy. Hin muat lah. Dây kia mà ở đây ở đây nó chua về đây nghe thấy cho kinh ba này phần này không em sâu một ở Japan nè đây bạn Freddy ạ đêm đó
ពពអត់ព្រេតនេះវាបើដល់វាសំណុំបើវិលិនមើលវាមើលចាញ់គេហ៎បើណាគេមិនទៅបើនោះក៏ពពអញទៅតាមក្រុមពីណាទៅណាជំនាញបើដល់ការរំមុនស្វាយទីលាត់ទៅបងណាមកបាទចាប់ចាប់វាណាណាប្រាប់ខ្លួនឯងត្រង់មកម៉ែបាយឡើយឡើងហើយអុយម៉ែថ្ងៃនឹងឯងតងអញតងលក់ខ្លួនមកយប់ហើយទៅថាហើយទៅធ្វើការណាលូណាលូណាលូណាណាវ៉ះមានបាតអុយទីថ្ងៃនេះវល់ừ mà vậy thở ra vậy nhớ muối tí bảy muối tí bảy sao từ muối thế nô từ tí từ thiêm từ ná à bồ à bồ mình cái đá xì rồi bồ xì ta hả bồ bồ à លោកណាបើតាតារាមគេមកហូចតែមកទៅត្រង់ទៅត្រង់អូណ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 ូលូស៊ីយកសំណែមួយអូខេឆ្លងទៅឡើងឡើងឈើបាត់ហ្នឹងចុះឡើងឡើងឈើនោះនឹងប្រសាទ14ហត់យូរអត់ដឹងថានឹងប្រសាទ14ដឹងទេអ្នកដឹងថាបពូននេះអត់ដឹងទេអត់ដឹងនិយាយលេងនិយាយមែនអត់ដឹង
ដឹងថាមានប្រាសាទប្រាសាទដឹងថាឈ្មោះប្រាសាទនឹងបាពួនណាអត់ចូលបាពួនអត់ចូលបាយ័នមកបាយ័នស្គាល់កន្លែងយ៉ាងចាប់បារម្ភណាមានរែនបូនឹងក្រុមអាចចូលមកចិនជើងទីហើយបូនេះអាចចូលធ្វើបាញ់You have to take me in. ទៅណាទៀតបងអត់ទូមែនតែចាយណាខ្ញុំមនុស្សប្រួយកើតទីចាយណាទាំងទូអើកុំទាំងកាមេរ៉ាថ្ងៃ100បើអត់ទូមរត់ចូលកាមេរ៉ាខ្ញុំគួចលែនក៏រត់ចូលច្បាស់ចាយថ្ងៃមុនជាតើគេណាណាបាទឡើងទៅចូលទៅទីចតអាចារ្យខាងនោះអើយ៉ាងវ៉ារីអូអាគិបាត់គិទីឡាអញ្ចឹងឡាលេងបងយោមើលទៀតទៅតាមរកជួយឲ្យមើលឲ្យទៅគូតម៉ែកំងទៅអត់ទេ
thêm cất cả nhỏ nhỏ tân khẽ tân tư cất phát đây kìa. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Tak, tak ada. Tak tengai, buat kamera tu. Buat apa? Yam, ni kan? Kom. Kom. Wah, meni tu dia kan? Tu dia kan? Oh, nice. Oh, nice. Oh, nice. Angela. Angela, drop on. Siapa? Siapa? Oh.
ចេះបាត់ទៅសេរីសាធិទៀតទៅបាត់ហើយនេះចាំប្រាប់លេខថងលេខម៉ានយន្តហោះបោះពួយឯណានោះហ៎ba lên mà các bạn nhỉ bạn ơi ừ thì bọn này ừ đang chăng ta
Oh, my goodness.